ព័ត៌មានអន្តរជាតិជាបន្តនេះគឺមនុស្សប្រុស៤នាក់បានបាត់បង់ជីវិតនិងនាយភិកខាងត្បូងនៃទីក្រុងឆេងឌូច្របល់ប្រទេសចិនកាលពីថ្ងៃអាទិត្យកន្លងទៅទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួបានដកស្រង់សម្ដីនគរបាលក្នុងតំបន់ថាជនសង្ស័យបានចាប់ផ្ដើមកាប់ចិញ្ចាំអ្នកដំណើរនៅលើរថយន្តក្រុងនៅម៉ោង 9 ដល់ 6 នាទីមុនពេលដែលគេចោះចេញពីរថយន្តហើយក៏ផ្ដើមធ្វើសកម្មភាពវាប្រហារមនុស្សកំពុងរួមដំណើរជាមួយគ្នានៅតាមចិញ្ចាមថ្នល់តែម្ដង មានជនរងគ្រោះប្រមាណ70នាក់ទៀតរួមទាំងកុមារីអាយុ10ឆ្នាំម្នាក់កំពុងសម្រាប់ព្យាបាលនៅក្នុងស្ថានភាពធ្ងន់ធ្ងរនៅឡើយនៅមន្ទីរពេទ្យក្នុងស្រុករាប់ទាំងចាគឺក្នុងមន្ទីរពេទ្យក្នុងស្រុកហើយនៅក្នុងផងដែរគឺក្មេងស្រីនេះគឺនៅក្នុងស្ថានភាពធ្ងន់ធ្ងរខ្លាំងជាងអ្នកជំងឺដទៃទៀតបើយោងទៅតាមរបាយការណ៍របស់ក្រុមនគរបាលនៅក្នុងតំបន់បានបញ្ជាក់ថាជនសង្ស័យមានលៀមត្រកូលីជាកម្មករមកពីស្រុកនៅក្បែ